លុតអាអត់លឹកសោះកំរាប់បាទចាំយកយកចាំយកមកចាំស្អាតមកវិញស្អាតទីស្អាតចាំយកប្រយោរួចយករនេះចន្ទទៀតមែននេះគប់បាត់ដៃព្រះយល់ហើយបាត់ជើងព្រះយល់ហើយអូហរចាំអូមកខ្លែងអឺទៀវទៀវខៀវខ្ញាមានដល់ទៀះផ្លែគេនេះផ្លែទុំមកតានេះអានេះផ្លែចន្ទ្រៃផ្លែចន្ទ្រៃសៀងផ្លែសង្ខារ